ពីការផ្សេងៗទៀតក៏ដូចជាពីការកោតខ្វង់សូមបានស្នើដល់អាចារ្យនេះមានន័យថាគោលចម្បងរបស់បានតរសាសម្រាប់ការបោះឆ្នោតគឺគោលចម្បងបង្កលក្ខណៈនេះស្រួលហើយមានការផ្ដាំផ្ញើចំពោះមន្ត្រីរៀបចំការបោះឆ្នោតទាំងអស់ឲ្យយកចិត្តដាក់ចំពោះអ្នកដែលមានពីការរបស់នឹងក្នុងនោះគឺក្នុងគុំនីមួយៗនៅក្នុង